ទ្រទេសនិកជនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនានៅរសៀលថ្ងៃទី5ខែកញ្ញានេះផងដែរគឺបានដឹកនាំនៅកិច្ចប្រជុំដើម្បីផ្សព្វផ្សាយសេចក្តីសម្រេចស្តីអំពីការបែងចែកភារកិច្ចថ្នាក់ដឹកនាំក្រសួង អាដាមបណ្ឌិតចៃបរិញ្ញបានថ្លែងថាការបែងចែកភារកិច្ចច្បាស់លាស់ជូនថ្នាក់ដឹកនាំក្រសួងដែលរាប់ចាប់ពីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការទៅតាមចំណេះចំណាញនិងសមត្ថភាពពិតជាមានសារៈសំខាន់ណាស់នៅក្នុងការធានាបាននូវប្រសិទ្ធភាពគុណភាពនិងតម្លាភាពដើម្បីឈានទៅសម្រេចបាននូវចក្ខុវិស័យនិងបេសកកម្មរបស់ក្រសួងធម្មការនិងសាសនាតាមរាជធានីខេត្តស្របតាមគោលនយោបាយបញ្ចកោណដំណាក់ការទី1ដែលបានដាក់ចេញដោយសម្ដេច មហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជាអាដាមរដ្ឋមន្ត្រីបានបន្តថាវិស័យប្រពុទ្ធសាសនាជាសាសនារបស់រដ្ឋបានដើរតួនាទីជាសេនាធិការយ៉ាងសំខាន់នៅក្នុងការស្ដារនិងការអភិវឌ្ឍប្រទេសជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងនោះដើម្បីបង្កើនគុណភាពការងារដំណើរការទៅយ៉ាងរលូនគឺចាំបាច់ណាស់ត្រូវតែបែងចែកភារកិច្ចជូនថ្នាក់ដឹកនាំក្រសួងឲ្យបានច្បាស់លាស់បន្ថែមលើការងារបច្ចុប្បន្នដែលត្រូវអនុវត្តន
របស់ក្រសួងមានច្រើនក្នុងការបំពេញជូនរាជរដ្ឋាភិបាលដូចនេះឯកឧត្តមសង្ឃឹមថាឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំក្រសួងធម្មការនិងសាសនាទាំងអស់នឹងរួមគ្នាអនុវត្តការងារដែលបានបែងចែករួចនោះប្រកបដោយគុណភាពនិងប្រសិទ្ធភាពខ្ពស់ដើម្បីឲ្យវិស័យព្រះពុទ្ធសាសនាមានការរីកចម្រើនទៅមុខបន្តទៀត។